នឹងខ្ញុំយកប្រពន្ធយកកូនខ្ញុំត្រូវរៀនអានឹងឲ្យចេះ កុំថាមើលមិនអត់ប្រយោជន៍មើលអត់មានប្រយោជន៍បាទកាលឆ្លាតសួរមិនអាចចេះតែយើងហើយ អត់ចេះអីទេបងចេះតែត្រឹមមកថាក្នុងទូរស័ព្ទកូនរបស់ខ្ញុំហ្នឹងណាបើវាទៀមទាលេងអ៊ីនធឺណិតគឺខ្ញុំត្រូវបិទអាវើផ្សាយណាដែលផ្សព្វផ្សាយអ្វីដែលមិនល្អចំណេះដឹងមិនល្អ បាត់វាទៅ បាទអញ្ចឹងខ្ញុំត្រូវចេះបិទអាហ្នឹងកុំឲ្យ បាត់ចោលទៅ នៅពេលដែលកូនខ្ញុំបើកអ៊ីនធឺណិតមើលមក ចេញមកបាត់វាទៅ បាទ តាមដានអាភ័យហ្នឹងបាត់ យើង បាទយើងតាមដាន page វាយើងបិទនៅពេលកូនយើងបើកអ៊ីនធឺណិតមកកុំឲ្យ page អាហ្នឹងឬក៏សកម្មភាពអាផុសរឿងអះអាភាស បាត់ទៅមានអី ផុសរឿងផឹកស៊ី ហើយទូរស័ព្ទយើងនៅរបស់យើងកម្មសម្រាប់យើងតើបាទបាត់វាចោលទៅ បាទ តាមដានបាត់ចោលយកអាណាពាក្យដល់ដល់កូនមើល អាហ្នឹងបានថាខ្ញុំវាអត់ទាន់ចេះ យើងអត់យល់អាការងារអាហ្នឹង បាទការងារខាងហ្នឹងដឹងថាបិទ តែបងតែទទួលអូខេមកយ៉ាមកទៀតអាណាហ្នឹងយ៉ាមកទៀតយ៉ាមកដល់ស្អីទទួលវា បាទ អើកុំទទួលវាមកទេអត់ទេបើយើងមិនអនុញ្ញាតទេអនុញ្ញាតវាមកកាទេ ប៉ុន្តែបើក តាជាអនុញ្ញាត អញ្ចឹងបង បើកណាអនុញ្ញាតឲ្យវា បើកូនវាយល់ព្រមមិនទទួលលេងអ៊ីនធឺណិតអានោះវាល្អជាង តែកាន់តែទូរស័ព្ទបាទអនុញ្ញាតកាយ ពេលខ្លះយើងចុចចុចបិទចុចខ្វែងចោលហើយប៉ុន្តែបើសិនជាអាប្រព័ន្ធផ្សព្វផ្សាយហ្នឹងវាប៊ូតប៊ូតឡើងកម្លាំងខ្លាំងណា អ្នកប្លុកមកទៀត ចែពេលធ្វើគ្នាក្បាច់អីស្រួលជាងគេជួយប្រាប់ពីរបីក្បាច់មកក្បាច់ឆ្កែអូនចែចូលចិត្តក្បាច់ឆ្កែគ្រាន់តែចែនិយាយដឹងថាចែនិយាយឌឺអ្នកនិយាយឆ្លើយបាត់ហើយចាហ្នឹងហើយអូនលិតមួយមើលចែរឹងហើយអីជនឯងក៏ចិត្តងាយម៉េះគ្រាន់តែលិតលិតសោះរឹងដែរមិនទាន់បានលិតផ្ទាល់ហងមកកាត់ក្តរបោះតាមនេះមក សេវ Telegram អូនសេវ Telegram call វីដេអូសាប់ក្តរឲ្យចែមើលអត់ជឿឲ្យមើលសិនមកអត់ទេបើឯងមានលុយ50000ដុល្លារអឺបងឯងបានឃើញហើយបើបងឯងអត់មានលុយ50000ដុល្លារបងឯងគ្មានវាសនាបានឃើញទេបើឯងទៅធ្វើបុណ្យ10វត្តទៀតសង្ស័យមិនទាន់បានឃើញហងបងយក5000 50000 50000ដុល្លារបានបានមើលឃើញកលៀនអ្នកលក់ ឮថាមានកូនហើយថ្លៃម៉េះអីរកណាបាន5000អត់ទេ50000ចាំមាន50000ដុល្លារចាំប្រផ្នាដេកជាមួយលីនសួស្តីចែសុំមើលក្តិតចាំមាន50000ដុល្លារចាំសុំមើលអូន ណាហើយការដល់សម្ដែងរបស់ព្រះអង្គគឺមិនមែនគេអត់អរិទ្ធនីឲ្យព្រះអង្គសម្ដែងទេណាណារឿងហ្នឹងខ្ញុំចង់បើកកំពង់កញ្ចក់បន្តិចថាអ្នកទាំងឡាយតែងតែថាព្រះពុទ្ធហាមព្រះពុទ្ធហាមអញ្ចឹងទេណាអ្នកទាំងឡាយថាអញ្ចឹងណាតាមពិតទៅព្រះពុទ្ធលោកមិនដើរហាមនរណាទេលោកមិនចេះតែដើរហាមនរណាទេណាអ្នកទាំងឡាយនឹងច្រើនតែអរិទ្ធនីសុំព្រះអង្គឲ្យព្រះអង្គប្រាប់តាទាំងយើងថាអញកាន់ពុទ្ធសាសនាពុទ្ធសាសនាហាមចេះហាមចុះហាមចេះហាមចុះអញ្ចឹងអត់ទេទេព្រះពុទ្ធលោកមិនដើរហាមពីណាទេទេអ្នកទាំងឡាយទេដែលទៅសុំឲ្យព្រះពុទ្ធនិយាយប្រាប់ព្រះពុទ្ធនិយាយប្រាប់មកក៏យើងដាក់ព្រះមេរៀននោះគឺជាការហាមខ្លួនយើងទេណាព្រះពុទ្ធលោកមិនឈឺក្បាល5ថ្ងៃអីជាមួយនឹងអ្នកឯងធ្វើអីធ្វើអីហ្នឹងទេណាគឺព្រះពុទ្ធលោកណាគ្រាន់តែថាមានបញ្ញាហ្នឹងជួយប្រាប់តាយើងធ្វើមិនធ្វើរឿងរបស់យើងទៅណាព្រោះព្រះអង្គរួចចាកលោកធម៌ហើយនឹងអញ្ចឹង អញ្ចឹងឯងធ្វើប្រភេទនេះមានន័យថាយ៉ាងណាចង់បានអីណាចង់បានអីព្រះពុទ្ធវាជាស្អីនឹងឯងហើយឯងជាស្អីនឹងព្រះពុទ្ធអញ្ចឹងយើងធ្វើអីគូគិតពិចារណាឲ្យបានច្បាស់លាស់ អញដោះមុខអាបដោយតាពីមុនពីមុនមកលុបតពឹកមុខនឹកឃើញថាវាខ្មាស់គេប៉ុន្តែរឿងនេះរឿងវាលើសពីការខ្មាស់ទៅទៀតរឿងនេះវាអាក្រក់លើសពីការខ្មាស់ទៅទៀតមើលក្បាលក្បាលដូចលលក់ខ្មោចធ្វើការសន្តិសុខថែមម៉ោងទាំងយប់ទាំងថ្ងៃមួយរយៈនេះហត់នឿយហើយការពារសន្តិសុខសម្រាប់ធ្នាប់សង្គមហើយខាងក្រៅហើយមកជួបនឹងអាចចង្កូតមីចង្កូតខាងក្នុងទៀតក្នុងបណ្ដាញសង្គមទៀតអញ្ចឹងឯងឯងដឹងអត់ថាទោះឯងទោះអនន្តរិយកម្មទោះនេះគឺទោះអនន្តរិយកម្មចោតព្រះពុទ្ធថាជាអ្នកផឹកសុរាពេញទីចោតព្រះពុទ្ធថាជាអ្នកផឹកសុរាពេញទី